សួស្តីអ្នកទាំងអស់គ្នា នេះគឺជាវីដេអូនិយាយអំពី Transaction Analysis Part 4 អញ្ចឹងយើងបានសិក្សាជាមួយគ្នារួចហើយនៅ3វីដេអូមុនដែលនិយាយអំពី Transaction Analysis អញ្ចឹងយើងនឹងមើលនេះគឺជាវីដេអូទី4ដែលនិយាយអំពី Transaction Analysis តពីលើកមុនហើយយើងដល់Transaction ទី6និយាយអំពី Service Provided Forecast and Credit អញ្ចឹងមុននឹងចូលទៅដល់ប្រតិបត្តិការទី6យើងមើលត្រឡប់ទៅវិញនៅប្រតិបត្តិការទី5មានន័យថាក្រោយពេលដែលប្រតិបត្តិការទី5កើតឡើងគឺយើងមាន Cash Balance ចំនួន49,800យើងមាន Supply 2,000 Equipment 2,500យើងមាន liability account payable 2,000យើងមាន owner equity Mr. A Capral 50,000យើងមាន revenue 3,500និង expense 1,200អញ្ចឹងយើងនឹងមើលទៅដល់ប្រតិបត្តិការទី6របស់យើងនិយាយអំពីសេវាកម្មដែលផ្ដល់ទៅឲ្យអតិថិជនជាសាច់ប្រាក់ហើយនឹងជាផ្ទះចាំមានន័យថានៅពេលដែលសេវាកម្មផ្ដល់ទៅអតិថិជនមួយចំណែកឬក៏មួយចំណែកនៃប្រាក់ចំណូលដែលក្រុមហ៊ុនបានមកពីសេវាផ្ដល់សេវាកម្មទៅអតិថិជនគឺត្រូវបានអតិថិជនទូទាត់ជាសាច់ប្រាក់ហើយមួយចំណែកត្រូវបានអតិថិជនជំពាក់អញ្ចឹងយើងមើលឧទាហរណ៍ថាក្រុមហ៊ុននឹងបានផ្ដល់សេវាកម្មចំនួន7,200ដុល្លារទៅឲ្យអតិថិជនហើយទទួលបានជាសាច់ប្រាក់4,000ដុល្លារចំនួនដែលនៅសល់ឬក៏សមតុល្យដែលនៅសល់3,200គឺអតិថិជនជំពាក់អញ្ចឹងយើងនឹងធ្វើការវិភាគធ្វើការកត់ត្រាវិញយើងនឹងធ្វើការវិភាគថាតើនៅពេលដែលប្រតិបត្តិការផ្ដល់សេវាកម្មទៅអតិថិជនដែលទូទាត់ជាសាច់ប្រាក់ខ្លះនិងជំពាក់ខ្លះហ្នឹងវាបានធ្វើឲ្យអង្គទាំងពីរនៃសមីការគណនីមានការប្រែប្រួលយ៉ាងដូចម្ដេចអញ្ចឹងមុននឹងធ្វើការកត់ត្រាយើងវិភាគទៅរកឃើញថាតើវានឹងមានអ្វីប្រែប្រួលព្រោះយើងបាននិយាយគ្នាយើងត្រូវចាំថានៅពេលដែលប្រតិបត្តិការមួយកើតឡើងវានឹងធ្វើឲ្យមានការប្រែប្រួលយ៉ាងហោចពីរទៅលើអង្គនៃសមីការគណនីអញ្ចឹងយើងចាប់ដើមគិតថានៅពេលដែលក្រុមហ៊ុនផ្ដល់សេវាកម្មទៅឲ្យអតិថិជនគឺក្រុមហ៊ុនបានបង្កើតនៅចំណូលនៅពេលដែលក្រុមហ៊ុនផ្ដល់សេវាកម្មទៅឲ្យអតិថិជនគឺក្រុមហ៊ុនបានបង្កើតនៅចំណូលអញ្ចឹងយើងមើលនៅផ្នែក owner equity ព្រោះយើងដឹងថានៅពេលដែល revenue កើតឡើងវានឹងធ្វើឲ្យ owner equity មានការកើនឡើងអញ្ចឹងយើងឃើញ revenue មានចំនួន7,200មានមួយអញ្ចឹងមួយទៀតគេថានៅពេលដែលផ្ដល់សេវាកម្មទៅឲ្យអតិថិជននឹងគឺក្រុមហ៊ុនទទួលបានសាច់ប្រាក់តែ4,000ទេអញ្ចឹងនៅពេលដែលក្រុមហ៊ុនទទួលបានសាច់ប្រាក់4,000មានន័យថាសាច់ប្រាក់ដែល4,000ដែលទទួលបានពីចំណូលដែលផ្ដល់ទៅអតិថិជនចំនួន7,200វាបានធ្វើឲ្យកើនឡើងនៅក្នុងសាច់ប្រាក់របស់ក្រុមហ៊ុនអញ្ចឹងយើងឃើញតួលេខដែលយើងចែកដាច់ពីគ្នាគឺពណ៌ក្រហមហ្នឹងយើងឃើញថាសាច់ប្រាក់មានចំនួន4,000វាកើនសាច់ប្រាក់កើនឡើងចំនួន4,000ដុល្លារក៏ប៉ុន្តែយើងមើលថា revenue របស់យើងគឺកើនឡើងចំនួន7,200តែសាច់ប្រាក់ទៅតែ
កើនឡើង4000ទេហើយគេប្រាប់ថាចំនួនដែលនៅសល់គឺអតិថិជនជំពាក់អញ្ចឹងនៅក្នុងកណន័យ account មួយដែលត្រូវបានគេប្រើសម្រាប់កត់ត្រាចំនួនទឹកប្រាក់ដែលអតិថិជនជំពាក់ក្រុមហ៊ុនគឺ account នោះឈ្មោះថា account receivable account receivable គឺជា account មួយដែលត្រូវបានគេប្រើសម្រាប់ធ្វើការកត់ត្រាចំនួនទឹកប្រាក់ដែលអតិថិជនជំពាក់ក្រុមហ៊ុនអញ្ចឹងយើងឃើញចំនួនដែលនៅសល់3200គឺបានកើនឡើងនៅក្នុង account មួយឬក៏ត្រូវបានគេកត់ត្រានៅក្នុង account មួយដែលមានឈ្មោះថា account receivable ដែលវាគឺជាធាតរបស់ asset ផងដែរដោយសារហេតុអីដោយសារ account receivable វាគឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនមានន័យថាក្រុមហ៊ុនគឺមានសិទ្ធិក្នុងការទាមទារឲ្យអតិថិជនសងមកក្រុមហ៊ុនវាមានតម្លៃមួយជាក់លាក់ហើយវាមានផលប្រយោជន៍ឬក៏វាមានគុណប្រយោជន៍សម្រាប់ក្រុមហ៊ុនគឺតម្លៃរបស់វា3200អញ្ចឹងយើងឃើញថានៅពេលដែលប្រតិបត្តិការទី6ដែលនិយាយអំពីការផ្ដល់សេវាកម្មទៅឲ្យអតិថិជនដែលអតិថិជនទូទាត់ជាសាច់ប្រាក់ខ្លះហើយនឹងជំពាក់ខ្លះហ្នឹងវាបានធ្វើឲ្យអង្គសមីការទាំង2មានការប្រែប្រួលដែល owner equity គឺ revenue បានកើតឡើងចំនួន7200ដុល្លារទន្ទឹមទាំងនោះមានការកើតឡើងនៅធាតរបស់ asset ចំនួន2គឺ cash ចំនួន4000ដុល្លារដោយសារតែអតិថិជនបានទូទាត់ជាសាច់ប្រាក់ចំនួន4000ហើយ3200ដុល្លារទៀតគឺអតិថិជនជំពាក់និងត្រូវទូទាត់សងនៅពេលកំណត់ណាមួយដែលភាគីទាំងពីរបានយល់ព្រមគ្នាចឹងទៅអញ្ចឹងត្រូវចាំថាចំនួនទឹកប្រាក់ដែលជំពាក់ដោយអតិថិជនទៅក្រុមហ៊ុនត្រូវបានគេកត់ត្រានៅក្នុងគណនីមួយឈ្មោះថា account receivable អញ្ចឹងយើងមើលទៅលើអង្គសមីការទាំងមូលយើងឃើញថាasset នៅផ្នែក asset គឺ cash balance ឡើងដល់53800 account receivable 3200 supply 2000 equipment 2500សរុប total asset គឺ61500យើងមើលទៅលើផ្នែកម្ខាងទៀតនៃអង្គសមីការកណន័យ liability បូកឲ្យ owner equity យើងមើល liability មាន account payable 2000 Mr. owner equity Mr. A Cabral 50000 revenue 10700និង expense 1200អញ្ចឹងសរុប liability បូកឲ្យ owner equity គឺ61500គឺមានតម្លៃឬក៏ចំនួនស្មើគ្នានៃអង្គទាំងពីរនៃសមីការគណន័យបើអញ្ចឹងយើងចូលដល់ប្រតិបត្តិការទី7និយាយអំពី payment of expense អញ្ចឹងនៅប្រតិបត្តិការទី7នេះយើងនឹងនិយាយអំពីការទូទាត់នៅចំណាយថាតើនៅពេលដែលក្រុមហ៊ុនបានចំណាយប្រាក់ផ្សេងផ្សេងហ្នឹងវាត្រូវបានគេធ្វើការកត់ត្រាយ៉ាងម៉េចឬក៏វាបានធ្វើឲ្យមានការប្រែប្រួលទៅលើអង្គសមីការគណន័យយ៉ាងដូចម្ដេចអញ្ចឹងមុនហ្នឹងយើងក្រោយពេលដែលប្រតិបត្តិការទី6កើតឡើងយើងមាន balance រួចហើយអំពី asset liability ហើយនិង owner equity ឥឡូវយើងមើលប្រតិបត្តិការទី7និយាយអំពីការទូទាត់ចំណាយយើងមើលថាទីហោថាគេចំណាយក្រុមហ៊ុនចំណាយប្រាក់ខែបុគ្គលិកចំនួន2800ដុល្លារចំណាយទៅលើថ្លៃជួល office 1000ដុល្លារនិងចំណាយទៅលើថ្លៃ
ទឹកភ្លើងឬយ៉ាងហៅថា utility 500ដុល្លារអញ្ចឹងយើងនឹងមើលនៅពេលដែលចំណាយនឹងកើតឡើងវាបានធ្វើឲ្យប្រតិបត្តិការសំដៅវាធ្វើឲ្យអង្គនៃសមីការគណន័យប្រែប្រួលយ៉ាងណាចុះយើងមើលនៅពេលដែលចំណាយប្រាក់ខែបុគ្គលិកកើតឡើងនិយាយឃើញ2800អញ្ចឹងចំណាយកើតឡើងវាត្រូវបានគេចុះនៅក្នុងexpense ដែលជាដែល expense នឹងធ្វើឲ្យមានការថយចុះនៅក្នុង owner equity អញ្ចឹងនៅក្នុងចំណុចឬក៏មេរៀននេះគេយើងចំណាយមួយមួយនឹងត្រូវបានគេកត់ត្រាចូលរួមទៅក្នុង expense គេអត់ទាន់ប្របែកថាចំណាយប្រាក់ខែនឹងផ្សេងចំណាយទៅលើថ្លៃទឹកភ្លើងនឹងផ្សេងចំណាយទៅលើការជួលកាយឡៃនឹងផ្សេងគឺគេគាត់ឲ្យយើងយល់សិនថានៅពេលដែលចំណាយកើតឡើងវាបានធ្វើឲ្យ owner equity ដែលជាផ្នែកមួយនៃសមីការគណន័យមានការថយចុះអញ្ចឹងយើងឃើញតួលេខពណ៌ក្រហមនៅពេលដែលក្រុមហ៊ុនចាយទៅលើប្រាក់ខែចាយទៅលើថ្លៃឈ្នួលជួល office ទៅលើ utility វាត្រូវបានគេកត់ត្រានៅក្នុងចំណាយគឺ2800 1000ហើយនឹង500អញ្ចឹងនៅពេលដែលចំណាយកើតឡើងគេទទួលស្គាល់ចំណាយនឹងហើយមានន័យថានៅពេលដែលចំណាយឬក៏ទូទាត់ចំណាយក្រុមហ៊ុនត្រូវប្រើសាច់ប្រាក់អញ្ចឹងក្រុមហ៊ុនប្រើសាច់ប្រាក់មានន័យថាសាច់ប្រាក់របស់ក្រុមហ៊ុនត្រូវថយចុះនៅចំនួនដែលបានចំណាយអញ្ចឹងក្រុមហ៊ុនចំណាយ2800ទៅលើ salary 1000ទៅលើ office rental និង500ទៅលើ utility អញ្ចឹងសរុបគឺ4300មានន័យថាក្រុមហ៊ុនបានថយចុះនៅសាច់ប្រាក់ចំនួន4300ដោយសារតែក្រុមហ៊ុនបានអាចបើកទៅឲ្យបុគ្គលិកទូទាត់ថ្លៃឈ្នួលផ្ទះនិងបង់ថ្លៃទឹកភ្លើងអញ្ចឹងទៅអញ្ចឹងយើងឃើញថាចំណាយបានកើតឡើងចំនួន4300វាបានធ្វើឲ្យ owner equity ថយចុះ4300ហ្នឹងហើយនៅផ្នែកម្ខាងទៀតនៃអង្គសមីការគឺ asset វាក៏បានធ្វើឲ្យសាច់ប្រាក់ហ្នឹងមានការថយចុះចំនួន4300ដូចគ្នាអញ្ចឹងយើងមើលក្រោយពេលដែលប្រតិបត្តិការទី7កើតឡើងយើងឃើញថាសាច់ប្រាក់របស់យើងនៅសល់ឬក៏មានសមតុល49500 account receivable គ្មានការប្រែប្រួល3200 supply គ្មានការប្រែប្រួល2000 equipment គ្មានការប្រែប្រួល2500ហើយ liability 2000នៅដដែល Mr. AK Cabral គឺ50000 revenue 107000ចំណាយបានកើតឡើងរហូតទៅដល់5500ពីមុនយើងមាន1200ឥឡូវកើតឡើងបន្ថែមចំនួន5500ទៀតគឺវាកើតឡើងរហូតទៅដល់5500អញ្ចឹងយើងឃើញថាសរុបទ្រព្យសម្បត្តិដែលក្រុមហ៊ុនមានក្រោយពេលដែលប្រតិបត្តិការទី7កើតឡើងគឺមានចំនួន57200ហើយ liability 2000 Mr. A Capital 50000និង revenue 10700 expense 5500អញ្ចឹងសរុបមក total liability បូក owner equity គឺ57200ស្មើគ្នាទៅនឹង asset ស្មើគ្នាទៅនឹង asset អញ្ចឹងអង្គសមីការទាំងពីរនៅតែមានតម្លៃស្មើគ្នាក្រោយពេលដែលប្រតិបត្តិការទូទាត់ចំណាយបានកើតឡើង